សួស្តីអតិថិជនដែលតែងតែនិយមគាំទ្រហាងស្បែកស្មាតស្ទ័រទាំងអស់គ្នាក្នុងខែនេះហាងស្លាញ់ខ្ញុំមានប្រម៉ូសិនពិសេសចាប់ពីថ្ងៃទី1ដល់ថ្ងៃទី15ខែ6ឆ្នាំ2018ទីច្រើនដូចជា 10% ទៅលើផលិតផលប្រេងហុងកុងទាំងអស់ Cause I am happy on this island wanna be my fondlet I don't ever want to leave I'm in a tropic cloudhow to care and bad what the proof away ដែលកាន់តែពិសេសនោះគឺបញ្ចុះតម្លៃរហូតដល់ 40% លើផលិតផល joystick តុក្កតានិងឆាក់ខ្ញុំតែណាជួបគ្នាទៅហាង Flight Master ទាំងអស់គ្នាបាយបាយ